ល <Gãi> ោក يم ស៊ីណូនគឺជាអតីតប្រធានចលនាយុវជនកណបៈសង្គ្រោះជាតិនៅប្រទេសកូរ៉េខាងត្បូងដែលធ្លាប់ដឹកនាំពលករខ្មែរធ្វើបាតុកម្មប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាច្រើនលើកលោកបានវិលជួនមករស់នៅប្រទេសកម្ពុជាវិញ នៅខែមករាឆ្នាំ2022បន្ទាប់ពីលោកបានសរសេរលិខិតសុំអន្តរាគមទៅលោកខុនសានកាលពីខែកញ្ញាឆ្នាំ2021ហើយភ្លាមភ្លាមនោះលោកខុនសានក៏បានយល់ព្រមបញ្ជាឲ្យទូឡាការដកចោលការចតប្រកាសទាំងឡាយលើលោកយឹមស៊ីណូននិងសហការីរបស់លោកចំនួន9នាក់ពាក់ព័ន្ធនឹងការគ្រប់គ្រងដំណើរមាតុភូមិនិវត្តរបស់លោកសាមរង្ស៊ីកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019បន្ទាប់ពីជុលដល់កម្ពុជាភ្លាម លោកយឹមស៊ីណុនបានចាប់ផ្ដើមបង្ហាញមុខនៅក្នុងក្រមលោកកម្មសខាព្រមទាំងបង្កើនទំនាក់ទំនងជាមួយលោកហ៊ុនសែននិងកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតដែលត្រៀមចាំស៊ីគេបន្តពីឪពុកលោកយឹមស៊ីណុនធ្លាប់កំដរលោកកម្មសខាទៅអង្គរជោជេតនិងញ៉ាំนมជាមួយលោកហ៊ុនសែននៅក្នុងពិធីបុណ្យសពបងប្រុសរបស់លោកហ៊ុនសែនកាលពីខែឧសភាឆ្នាំ2022បន្ទាប់មកសកម្មជនប្រជាប្រឆាំងរូបនេះក៏បានជួបជាមួយលោកហ៊ុនម៉ាណែតក្នុងអំឡុងខែសីហាឆ្នាំ2022គណៈអ្នកទាំងពីរក៏ធ្លាប់ ទោះជាយ៉ាងណាការប្រកាសាលថ្ងៃទី21ខែមិនិនាលោកហ៊ុនសានបានផ្ដុសកំហឹងជាខ្លាំងនិងបញ្ជាឲ្យសមត្ថកិច្ចចាប់ខ្លួនលោកយឹមស៊ីណូននិងដៃគូរបស់លោកមេដឹកទៀតគឺលោកហ៊ុនកុសលបន្ទាប់ពីពួកគាត់បានបង្ហោះសារតាមបណ្ដាញសង្គមពាក់ព័ន្ធនឹងរូបភាពដែលចោទថាលោកហ៊ុនសានមានអំណាចជាងព្រះមហាក្សត្រក្នុងពេលចូលរួមព្រឹត្តិការណ៍ប្រទីនព្រះអគីជ័យកេឡានៅខេត្តសិមរៀបសម្ដែងដើមរបស់លោកយឹមស៊ីណូនបានសរសេរថាបើតាមសម្លេងពរវត្តតាមហាងកាហ្វេ ថ្ងៃនេះយើងអាចឃើញច្បាស់ថានួនាជាស្ដេចផែនដីពិតប្រកបរីឯលោកហ៊ុនកោសលវិញលោកបានសរសេរថាលោកនឹងប្រើសមត្ថភាពជុលរួមពូនផ្ដំជាមួយលោកកម្មសខាដើម្បីការពារប្រជិះស្ដារព្រះមហាក្សត្រនិងប្រជាបល្ល័ងក្រៃពីឃើញក្រុមលោកហ៊ុនសានធ្វើបាបប្រទេសនិងបន្តៀបប្រជិះស្ដារព្រះមហាក្សត្រតាមក្របជ្រော့បើទោះបីជាភ្លៀងភ្លៀងនោះលោកយឹមស៊ីននបានលុបសារនោះចោលវិញនិងបង្ហោះសារបោកស្រាយថាលោកគ្រាន់តែបង្ហោះសារសំលេងរបស់អ្នកអង្គុយផឹកកាហ្វេក្តីក៏លោកហ៊ុនសាន លោកហ៊ុនសែនបានចូលទៅបញ្ចេញមតិឬខមមិនតបវិញជាបន្តបន្ទាប់ថាមិនចាំបាច់លុបសារចោលទេក្មួយព្រោះលោកបានថត់ទុកជាផស់តាំងរួចទៅហើយលោកថែមទាំងសុសេថាករណីនេះបើគ្មានទោសទើបចម្លែកព្រោះនេះមិនមែនជារបៀបនៃការបញ្ចេញមតិឡើយតែជាការបំភ្លៃការពុតដោយចេតនាទោះយ៉ាងណាលោកហ៊ុនសែនទាំងសុសេក្តីនិយាយផ្ទាល់មាត់ក្តីហាក់ប្រយ័ត្នប្រយាយនឹងតែបន្ទាបខ្លួនឲ្យនៅក្នុងក្រមច្បាប់ជំនាញដើម្បីកុំឲ្យបង្ខំនរណុលគោកពេកថាលោកមានអតិពលលើប្រព័ន្ធតូឡាការ ល <coughs> <coughs> <t> ោកខំសសេរបញ្ជាក់ថារឿងក្តីនេះទុកជួនតុលាការកាត់ក្តីទៅចោះក៏ប៉ុន្តែលុះព្រឹកឡើងថ្ងៃទី22មិនិនាក្នុងពេលដែលតុលាការកំពុងសាកសួរលោកយមស៊ីណូននិងលោកហ៊ុនកុសលនោះលោកហ៊ុនកុសលក៏បានឆ្លៀតឱកាសក្នុងពេលចែកសញ្ញាប័ត្រដល់និសិទ្ធដោយថ្លែងទាំងញ័រសំឡេងថាលោកនឹងមិនអធិស្ឋានឲ្យលោកយមស៊ីណូនដែលលោកចាត់ទុកជាក្មេងពាលទៀតនោះទេប្រលោកធ្លាប់អធិស្ឋាននិងជួយសម្រួលឲ្យលោកយមស៊ីណូនបានចូលមកប្រទេសកម្ពុជាម្ដងរួចហើយ បាទហើយបងហើយធ្វើអញ្ចឹងជាចេតនាដ៏អាក្រក់តែខ្ញុំមិនជំរុញឲ្យតុលាការយកអ្វីដែលខ្ញុំនិយាយទៅធ្វើជាតំនឹងនៃការចាត់បង្កាត់ទេហត់ទេតែខ្ញុំត្រូវត្រូវការបោះត្រាយដើម្បីទៅធានាថាប្រមុខជាតិមិនត្រូវបានគេប្រមាថហើយនយោបាយរដ្ឋមន្ត្រីក៏មិនទៅបារគេមើងគេដែរខ្ញុំសូមបញ្ជាក់ថាខ្ញុំមិនអត់ខានឲ្យនរណាដាច់ខាត់លឺការប្រមាថអស់ទៅត្រូវតែប្រោចប្រោចច្បាប់រដ្ឋាភិបាលឲ្យណាស់សួរសិន ទោះសារហើយខ្ញុំនឹងមិនទទួលយកការសុំទោសណាទាំងអស់សូមប្រកាសហើយលោកហ៊ុនសែននយោបាយចាប់តុលាការក៏ដឹងទូនាទីរបស់ខ្លួនដែរចៃក្រុមសើបស៊ូនៃសាលាដំបងរដ្ឋាភិបាលភ្នំពេញអ្នកស្រីជីសុកវូចបានសម្រេចចាត់ប្រកាសសកម្មជននយោបាយទាំងពីរអ្នកពីបាត់ប្រមាតព្រះមហាក្សត្រនិងញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមហើយបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារព្រៃសរម1នៅថ្ងៃទី22ខែមិនិលញាក់មកប្រពន្ធរបស់លោកយឹមស៊ីណុនវិញ គឺលោកស្រីសុផាតមករាដែលកំពុងរស់នៅមើលថៃកូនស្រីតូចពីរអ្នកនោះលោកស្រីមិននៅស្ងៀមឡើយមនុស្សមួយចំនួនអាចគិតថាការចោទលោកយឹមស៊ីណុនពីរឿងប្រមាថព្រះមហាស្ដេចបែបនេះមានតែតែទៅសុំប្រតិទានទៅពីព្រះមហាស្ដេចឬទៅអង្គវរតូឡាការទេទើបជាជំរឹះល្អព្រោះលោកខុនសាននិងប៉ាពួកតែនិយាយថានៅពេលសំនំរឿងដល់ដៃតូឡាការហើយអវ័យអវ័យស្រាច់ទៅលើតូឡាការគ្មាននរណាម្ដ냐អាចច្រិតច្រេចឬដាក់សម្ពីតទៅលើតូឡាការអេកេរិចបានឡើយ លោកស្រីសុផាតមក្រាជ្រឹះរឹះជម្រឹះតែមួយគត់គឺស្វែងរកិច្ចអន្តរាគមចំពោះតែលោកហ៊ុនសានម្នាក់ប៉ុណ្ណោះដែលលោកស្រីហៅថាសម្ដេចពុកលោកស្រីបានបង្ហោះសារនៅថ្ងៃទី24មិនិនានៅលើទំព័រ Facebook របស់ខ្លួនជាសាធារណៈផងនិងផ្សាយសារទៅ Facebook ផ្ទាល់របស់លោកហ៊ុនសានផងដោយរៀបរាប់ថាលោកស្រីមានតែមួយរៀមដៃ10សុំអង្វរសម្ដេចពុកជួយឲ្យកូនៗរបស់លោកស្រីបានជួបប៉ារបស់ពួកគេវិញផងលោកស្រីបន្តថាប្តីរបស់លោកស្រី ធ្វើខ <Jacqueline tha> ុសប្រុសកឹកក្ដីមួយឆាវដូច្នេះសោមសម្ដេចពុកមេតាសិនដោះប្រណីឲ្យប្តីរបស់លោកស្រីផងទោះធ្វើអ្វីអ្វីក៏លោកស្រីព្រមដែរសម្ដេចពុកជាទីគោរពសម្ដេចពុកតែងតែមានចិត្តករុណាសិនដោះប្រណីដល់កូនច ின ិចកូនធ្វើខុសហើយពួកកូននឹងកែខ្លួនមិនធ្វើឲ្យពុកខកបំណងទេកូនបានឆាតទៅភេករបស់សម្ដេចពុកផ្សាយសារទៅពុកតែខ្ញុំមិនទាន់បានការឆ្លើយតបពីសម្ដេចពុកទេបើពុកផ្ដល់ឱកាសឲ្យកូនស្រីម្នាក់នេះ កូននឹងទៅក្រាបសុំអងវរសុំទោសសម្ដេចពុកសម្ដេចពុកមេត្តាទទួលការសុំទោសពីគ្រួសាររបស់ប្តីខ្ញុំផងសម្ដេចពុកបានលើកលែងទោសម្ដងឲ្យប្តីកូននិងគ្រួសារបានជួបជុំគ្នានោះនៅស្រុកខ្មែរវិញកូននៅតែជាជាចយ៉ាងមុតមមថាសម្ដេចពុកមិនបោះបង់ចោលកូនទេកូនកូនរបស់គាត់សុររគាត់តែកូនមិនដឹងឆ្លើយប្រាប់កូនថាម៉េចទេសម្ដេចពុកមេត្តាលើកលែងទោសឲ្យប្តីរបស់កូនផង គាត់គ្មានចេតនាប្រមាថពុកទេគាត់គោរពនឹងស្រឡាញ់ពុកណាស់ព្រោះពុកមានចិត្តល្អមិនយកទោសពីកូនទេទោះជាប្តីកូនធ្លាប់ធ្វើបាតកម្មនៅកូរ៉េក៏ដោយក៏ពុកនៅតែលើកលែងទោសហើយឲ្យឲ្យពួកកូនចូលស្រុកវិញទៀតប្រពន្ធរបស់លោកយឹមស៊ីណុនបានតបថាប្រសិនបើលោកហ៊ុនសានទទួលសមណេនេះហើយលោកស្រីនឹងទៅក្រាបអង្វរសូមអភ័យទោសពីលោកដោយផ្ទាល់មួយថ្ងៃក្រោយមក គឺនៅថ្ងៃទី25ខែមិនិលនោះស្រីសុផាតមក្រាក៏បានបង្ហោសសារជាថ្មីទៀតដោយផ្ដែផ្ដាំឲ្យប្ដីថែរក្សាសុខភាពឲ្យបានល្អកុំបារម្ភពីកូនកូនឲ្យរុងចាំបន្តិចទៀតលោកហ៊ុនសានបានខឹងហើយពេលសម្តេចពុកបានខឹងពុកនឹងឲ្យយើងជួបជុំគ្នាវិញហើយព្រោះសម្តេចពុកមិនចង់ឲ្យយើងបែកបាក់គ្រួសារទេពេលបងមកផ្ទះយើងវិញបងកុំធ្វើឲ្យសម្តេចពុកខឹងទៀតណាយើងត្រូវធ្វើជាកូនល្អស្ដាប់បងគាត់គាត់ព្រោះគាត់ជាអ្នកមានកូនយើង នៅពេលលោកយឹមស៊ីណុនជាប់ពន្ធនាគារបាន7ថ្ងៃលោកស្រីបានបងហោះសាម្ដងទៀតបង្ហាញពីការឈឺចាប់និងអស់សង្ឃឹមមិនដឹងថ្ងៃណាបានជួបប្ដីវិញទេបើលោកហ៊ុនសាននៅតែខឹងបែបនេះពេលនេះពុកខឹងនឹងបងណាស់គាត់មិនលើកលែងឲ្យបងទេបើអញ្ចឹងទៅហើយបើទូបីជាយើងប្រឹងប្រែងយ៉ាងណាក៏ពួកយើងមិនអាចជួបគ្នាវិញដែរបើรู้នៅគ្មានបងទៅហើយតាអូនรู้នៅមានន័យអ្វីតាអូនរំពឹងអ្វីទៀតអ្នកណាក៏គេរើសអើងអូនដែរ គេມັນជួយយើងទេតែយើងមិនអាចបន្តគេទេព្រោះបងធ្វើឲ្យអ្នកមានគុណបងគាត់ខឹងខ្លាំងណាស់សុំទោសប្តីសម្លាញ់ដោយសារតៃអូនទើបធ្វើឲ្យបងជួបរឿងបែបនេះអូនស្ដាយក្រោយណាស់បើអូនមិនអោយបងមកឆ្ងាយវិញទីបងមិនជួបរឿងបែបនេះទេនេះជាកំហុសអូនដោយសារតៃស្រឡាញ់គ្រួសារប្រទេសកំណត់ខ្លួនទើបយើងសម្រេចចិត្តមកវិញតែមកដល់ពេលនេះគ្រួសារយើងបែរជាជួបរឿងបែបនេះ បើអាចមកក្រោយវិញបានមែនអូនក៏នៅតែជ្រើសរើសផ្លូវមួយនេះដែរនៅថ្ងៃទី28ខែមិនិនាលោកស្រីបានបង្ខំសាលើកទី4រៀបរាប់ពីកូនៗយំនឹករកប៉ានឹងនាំកូនដើរលេងចិត្តចិត្តផ្ទះដើម្បីបន្លប់កុំឲ្យនឹកដល់ប៉ាទៀតដោយលိုက်លោកយំស៊ីណុនពីក្នុងពន្ធនាគារវិញលោកបានសរសេរលិខិតផ្ទាល់ដៃនឹងចេញវីដេអូសុំទោសដល់លោកហ៊ុនសែននិងព្រះមហាក្សត្រឲ្យប្រតិទានទោសនិងលើកលែងទោសដល់រូបលោកដែរ លោកយឹមស៊ីណុនដែលមានទឹកមុខស្លេកស្លក់នៅដោះពុកមាត់ចេញស្កើមួយមួយក្រោយជាប់ពន្ធនាគារមួយសប្តាហ៍រៀបរាប់ថាសាដនៃលោកបានបង្ហោះនៅលើទំព័រ Facebook ដែលនាំដល់ការចាប់ខ្លួនលោកនោះគឺគ្មានចេតនាប្រមាថដល់លោកខុនសាននិងព្រះមហាក្សត្រឡើយចំពោះចំណុចធ្វើស្វែងដល់ចេតនានេះតើសាកនឹងបាត់ក្តីហើយបានទូចិនជួយដែលជាភេទធ្វើមានការព័ន្ធច្រឡំពីសម្លេងអាជ្ញាធរទូទៅពីការថ្កោលទោសតាមប្រតិបត្តិជ្រាបព័ត៌មាននេះខ្ញុំតំណាងទៅប៉ាស្លូវ ប្រពន្ធគិតទូពីប្រេម័តសំដេចបររងរាជទរោតាមិសរមនីនិងសូមទូចំពោះសំរាយតូចនៃយុរ៉ុបសែតជាសាខាភ្នំឡៅចិត្តសម្បត្តិអតីតៈប្រធានចលនាយុវជនគណៈបកសង្គ្រោះជាតិនៅប្រទេសកូរ៉េខាងត្បូងរូបនេះបានបញ្ចប់លិខិតរបស់លោកដោយបញ្ជាក់ថាការសំទុះជាសាធារណៈនិងការស្នើសុំលើកលែងទូនេះគឺធ្វើឡើងដោយគ្មានការបង្ខិតបង្ខំឡើយ ទោះស្ដេចជាពិតជលកទៅទៅមានចំណងមកបឋមឬជួយដូចនេះដូច្នេះឃើញសូមឲ្យជុំចិត្តរបស់មេត្តាជ្រាបនិងអនុគ្រោះសម្រាប់សម្រាប់នីអតញ្ញាសូមអរគុណករណីលោកយមស៊ីណូនេះជាករណីចម្លែកខុសគេដែលអាចមានលັດភាពរៀបចំឈុតឆាកថតវីដេអូចេញពីពុនធនីកាខណៈដែលសកម្មជននយោបាយនិងសកម្មជនសង្គមផ្សេងទៀតសង្កត់តែគ្មានលັດភាព អាចតាកតងមកគ្រូសានៅខាងក្រៅពុនធនីគារបានបន្ទាប់ពីការសុំទោសនេះមិនដល់មួយម៉ោងផងចៅក្រុមស៊ើបសួរនៃសាលាដំបងរដ្ឋាភិបាលភ្នំពេញអ្នកស្រីជីសុកវូចបានរត់រះធ្វើការទាំងយប់ដោយចេញដឹកការបង្គប់ឲ្យ ಮಂತ್ರಿ ពុនធនីគារដោះលែងលោកយឹមស៊ីណុននៅម៉ោងជាង7យប់ថ្ងៃទី28ខែមិនិនាក្រ័យបានជួបជុំក្រុមគ្រូសាវិញប្រពន្ធរបស់លោកយឹមស៊ីណុនបានបង្ហោសសារត្រេកអរនិងមិនផ្លិចអរគុណដល់សម្តេចពុកឡាយសូមគោរពសម្តេចពុកជាទីគោរព ប្តីរបស់កូនបានមកដោះផ្ទះវិញហើយពេលនេះគាត់បានជួបកូនកូនរបស់គាត់វិញហើយកូនសូមក្រាបថ្វាយបង្គំថ្លៃអំណរគុណដល់សម្តេចពុកដែលបានសម្តអរព្រណីអាណិតអាសូរដល់គ្រួសារកំសត់មួយនេះកូនស្រីនិងក្រុមគ្រួសារទាំងអស់សូមថ្លៃអំណរគុណដល់សម្តេចពុកនិងសូមជូនពរដល់សម្តេចពុកទទួលបានសុខភាពល្អរឹងមាំកុំជៀសមលំដល់ត្រចះដល់កូនចៅ ដោយមិនបងអងយូលោកខុនសានក៏បានផ្ញើសារតបទៅវិញដោយហៅលោកយឹមស៊ីណុននឹងប្រពន្ធរបស់លោកថាកូនពេញពេញមាត់លោកខុនសានថាលោកយឹមស៊ីណុនមានសំនាងល្អដែលមានប្រពន្ធដ៏ពូកែចេះរត់មកពឹងលោកឲ្យជួយនៅពេលប្តីជាប់ឃុំដោយមិនរត់ទៅពឹងបរទេសឬអង្គការក្រៅរដ្ឋាភិបាលពេលកូនមានបញ្ហាផ្លូវច្បាប់កូនស្រីមិនបានស្រែករោគអ្នកណាជួយក្រៅពីស្រែករោគសម្ដេចពុកជួយនោះឡើយពុកជាមនុស្សចិត្តរឹងជាមនុស្សអាក្រក់ តែក៏ជាមនុស្សចិត្តទន់ជាមួយមនុស្សឡောជាសំនាងកូនហើយដែលភារយាកូនមិនបានទៅពឹងជន់បរទេសឬអង្គការក្រៅរដ្ឋាភិបាលដែលប្រឆាំងឲ្យមកគៀបសង្កត់រាជរដ្ឋាភិបាលដើម្បីដោះលែងកូនពុកជាមនុស្សក្បាលរឹងជាមួយការគៀបសង្កត់ពីបរទេសកាន់តែគៀបសង្កត់ការជាប់ទោសឬប្រិទ្ធជនជាប់ទោសឬជាប់ខុំកាន់តែច្រើនគេត្រូវចងចាំលឿនចំណុចនេះផ្ទុយពីអ្នកដទៃ ភៀរាកូននឹកឃើញមុនគេគឺសុំឲ្យពុកជួយដូច្នេះពេលឃើញភៀរាកូនបង្ហោះតាម Facebook នឹងឃើញកូនទទួលស្គាល់កំហុសរដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រខិតខំសម្របសម្រួលជាមួយតឡការដើម្បីឲ្យកូនបានចាក់ចេញទៅជួបប្រពន្ធកូនវិញមេដឹកនាំដែលមានចិត្តឆេវឆាវនឹងឆាប់ចរណោតរូបនេះ ក៏ណែនាំឲ្យគ្រូសាលោកយឹមស៊ីណូនចាត់ទុកករណីនេះថាជាសុបិនដកអក្រក់និងរំដោះគ្រោះក្នុងឆ្នាំចាស់ដើម្បីសក្តីសុខនិងសបៃរីរេក្នុងឆ្នាំថ្មីក្នុងពេលដកគ្លីខាងមុខពីរិយារបស់លោកយឹមស៊ីណូនក៏បានតបទៅវិញព្រ្លៀមថាលោកស្រីរំភើបនិងសំណងណាស់ដែលលោកហ៊ុនសានផ្ញើសារមកបែបនេះលោកស្រីចាត់ទុកថាមានតែសម្ដេចពុកមេនាគុតដែលអាចជួយឲ្យប្ដីរបស់លោកស្រីមកជួបជុំប្រពន្ធកូនវិញខ្ញុំថាថៃពីតាក្រុងមែលបន